អឡោងណានីជីទីមត្រីសម្រាប់ព័ត៌មានបន្តបនេះគឺពាក់ព័ន្ធទៅនឹងបច្ចុប្បន្នភាពប្រចាំថ្ងៃនៃជំងឺកូវីដ -19 ក្នុងតំបន់អាស៊ានដែលយោងតាមដំណិនីពីគណៈកម្មាធិការអន្តរជាតិ WHO មេថាកិត្ត្រំប្រឹកថ្ងៃទី27ខែ মে សាឆ្នាំ2023ចំនួននៃករណីឆ្លងជំងឺកូវីដ -19 នៅក្នុងបណ្ដាប្រទេសជាសមាជិកអាស៊ានគឺបានកើនឡើងជាជាង35.8សែនករណីក្នុងនោះអ្នកជំងឺបាត់បង់ជីវិតគឺមានជាង36.7ពាន់នាក់ កត្រមម៉ោង8ព្រឹកនៅថ្ងៃទី27ខែមេសាឆ្នាំ2023ចំនួនអ្នកឆ្លងជំងឺ Covid-19 នៅក្នុងប្រទេសសមាជិកអាស៊ានទាំងអស់មានការប្រែប្រួលតិចតួចខណៈអ្នកឆ្លងបានកើនឡើងដោយចំនួនជាង35.8លានអ្នកហើយនៅក្នុងនោះក៏មានអ្នកស្លាប់ដោយសារតែជំងឺនេះសរុបចំនួន36,700អ្នកផងដែរបើទោះបីជាចំនួនអ្នកឆ្លងថិតនៅក្នុងកម្រិតតិចតួចជាងមុនប៉ុន្តែបើប្រៀបធៀបទៅនឹងទិន្នន័យនៃកាលឆ្លងកាលពីមួយឆ្នាំ ចំណំនួនអ្នកឆ្លងជំងឺកូវីដ -19 នៅក្នុងតំបន់អាស៊ានគឺមានការកើនឡើងប្រមាណជាង4000នាក់នេះបាទតាមទិន្នន័យពីគេហទំព័រតាមដានការរីករាលដាលនៃជំងឺកូវីដ -19 លើពិភពលោក Worldometer វៀតណាមនៅតែបន្តជាប្រទេសដែលមានចំនួនអ្នកឆ្លងច្រើនជាងគេនៅក្នុងចំណោមសមាជិកអាស៊ានទាំងអស់បន្ទាប់មកគឺប្រទេសឥណ្ឌូនេស៊ីនិងប្រទេសម៉ាឡេស៊ី ខាងក្រោមនេះគឺជារបាយការណ៍នៃការឆ្លងរីរ៉ីដា ල් នៃជំងឺកូវីដ -19 នៅក្នុងប្រទេសសមាជិកអាស៊ានកិត្តិប្រប្រើថ្ងៃទី26ខែមេសាឆ្នាំ2023វៀតណាមមានអ្នកឆ្លងជំងឺកូវីដ -19 ចំនួន11,551,917នាក់និងមានអ្នកស្លាប់ចំនួន43,188នាក់ អង់គូសីមានអ្នកឆ្លងជំងឺកូវីដ19ចំនួន6.7567126នាក់និងមានអ្នកស្លាប់សរុបចំនួន161240នាក់ម៉ាឡេស៊ីមានអ្នកឆ្លងជំងឺកូវីដ19សរុបចំនួន5.660877នាក់និងមានអ្នកស្លាប់ចំនួន37021នាក់ ថ្មីមានឆ្លងជំងឺ Covid-19 សរុបចំនួន4លាន73490នាក់ និងមានអ្នកស្លាប់ចំនួន33947នាក់ហ្វីលីពីនមានអ្នកឆ្លងជំងឺ Covid-19 ចំនួន49215នាក់និងមានអ្នកស្លាប់ចំនួន6644នាក់សិង្ហបុរីមានអ្នកឆ្លងជំងឺ Covid-19 ចំនួន234779នាក់និងមានអ្នកស្លាប់ចំនួន1727នាក់មីយ៉ាន់ម៉ាមានអ្នកឆ្លងជំងឺ Covid-19 ចំនួន និង634539នាក់និងមានអ្នកស្លាប់ចំនួន19490នាក់ប្រុយណេមានអ្នកឆ្លងជំងឺ Covid-19 សរុបចំនួន2585740នាក់និងមានអ្នកស្លាប់ចំនួន225នាក់ ឡាវមានអ្នកឆ្លងជំងឺកូវីដ19ចំនួន2158071នាក់និងមានអ្នកស្លាប់ចំនួន758នាក់នៅកម្ពុជាមានអ្នកឆ្លងជំងឺកូវីដ19ចំនួន1358531នាក់និងមានអ្នកស្លាប់ចំនួន356នាក់